ព្រះប្រជាម្ចាស់ដែលយើងបានជួបគ្នាសាច់ជាថ្មីម្ដងទៀតនៅក្នុងនីតិបាស្ពលចិនសូមអរលូងបងប្អូនបានបើកទៅក្នុងព្រះគម្ពីរកាឡាទីចំពោះ2ខ20ដែលយើងនឹងសិក្សាទៅលើប្រធានបទកូនអ្នកត្រូវបានឆ្កាងលូត្រាតែយើងជល់ពីអត្តនីរបស់ជីវិតជាគ្រីបទសម្បត្តិនិងអ្វីដែលព្រះជាម្ចាស់បានប្រទានសម្រាប់ជីវ៍បាទមិនដូច្នេះទេយើងនឹងតរយុទ្ធជាមួយនឹងការប្រាជ័យម្ដងហើយម្ដងទៀតជាមិនខាន ជីវិតរបស់លោកអ្នកមានការបរាជ័យច្រើនជាងជោគជ័យដែរឬទេតើលោកអ្នកដឹងថាមានការបរាជ័យខាងអវិញ្ញាណនៅក្នុងជីវិតរបស់លោកអ្នកភ្លៀមៗដែរឬទេតើលោកអ្នកធ្លាប់ឆ្ងល់ថាជីវិតដែលជោគជ័យក្រំតែជារឿងកំ plaign ដែរឬទេនៅថ្ងៃនេះលោកអ្នកនឹងលែងមានចម្ងល់ទៀតហើយប៉ុន្មាននាទីទៀតនេះលោកអ្នកនឹងជួបនឹងការបដល់ឲ្យមួយនៅក្នុងកែគម្ពីងដែលតាមរយៈការបដល់ឲ្យនោះលោកអ្នកអាចមានជាជំនះ នឹងមានអំណរដែលកាត់មកពីការឈ្នះលើសេចក្តីភ័យខ្លាចនឹងការបរាជ័យក្នុងជីវិតរបស់លោកអ្នក។គណៈកម្មាធិការប៉ះពាល់ថ្ងៃនេះគឺជាសេចក្តីអត្ថាធិប្បាយដ៏ពិសេសរបស់បណ្ឌិតឆាលស្តេនលី។ប្រតិចាសាស្ត្រទាំងនេះបដោតទៅលើអ្វីដែលប្រកฤษបានសម្រាប់សម្រាប់យើងតាមរយៈការសក្ដុតរបស់ព្រះអង្គនៅលើជួរឆ្កាងនៅអេកាល់វ៉ារី។យើងដឹងថាព្រះជាម្ចាស់ស្រឡាញ់យើងទោះបីយើងជាមនុស្សបែបណាក៏ដោយ។ ដែលលោកអ្នកត្រូវបានអត់ទោសឲ្យបានប្រោសលោះបានផ្សះផ្សានិងបានញែកជាសុចរិតរួចហើយឥឡូវនេះយើងនឹងរៀនថាតើវាមានអត្តន័យយ៉ាងដូចម្ដេចទៅនៅពេលដែលប្រកបពីបាននិយាយថាលោកអ្នកត្រូវបានឆ្កាងរួចហើយសូមស្ដាប់លោកឆាលស្តេនលីដូចតទៅជីវចិករបានសាស្ត្រនៅសប្ដាហ៍ថ្ងៃនេះនឹងមានដំណើការជីវិតជីវគ្រីបានសាស្ត្រធម្មតាដែលមនុស្សជាតិច្រើនមើលឃើញ มันគ្រប់ក្ររវាមិនមែនជាការបំពេញនៅដំណើរការទេហើយមនុស្សជាច្រើនមិនទទួលជោគជ័យនៅក្នុងជីវិតរបស់ពួកគេទេការរស់នៅតាមរបៀបដែលយើងភ័យច្រើនត្រូវបានបង្រៀនឲ្យរស់នៅដូច្នេះប្រសិនបើលោកអ្នកមានពេលវេលាពិបាកនៅក្នុងជីវិតជាគ្រួសាររបស់លោកអ្នកវាប្រហែលជាមូលហេតុដល់ចំបងគឺលោកអ្នកពិតជាមិនយល់អ្វីដែលព្រះជាម្ចាស់គត់គងដល់លោកអ្នកនៅ តាអវ័យទៅដែលមានសម្រាប់លោកញាក់នៅក្នុងនាមដែលលោកញាក់ធ្វើកិច្ចការផ្ទះធ្វើការនៅក្នុងផ្ទះរបស់លោកញាក់ជាអ្នកចំនួននៅក្នុងអាជីវកម្មជាសិស្សនៅក្នុងសាលារៀនឬក៏ជាអវ័យមួយផ្សេងទៀតលុត្រាតើយើងជល់អំពីអត្តន័យដល់ពុតប្រកបនៃជីវិតជីគ្រីបរិស័ននិងអវ័យដែលប្រជាម្ចាស់បានផ្គត់គងដល់យើងបើមិនដូច្នោះទេយើងនឹងតជွတ်ជាមួយនឹងការប្រជាជាតិម្ដងហើយម្ដងទៀត ខ្ញុំចាំហើយលោកអ្នកបានមើលនៅក្នុងព្រះកម្ពីកាឡាទីចំពុក2ខ20ដែលលោកពលបានមានប្រសាសន៍ថាមិនមែនខ្ញុំទៀតទេដែលយល់នៅគឺព្រះគ្រីស្ទទេតាដែលមានប្រជញ្ញរស់នៅក្នុងរូបកាយខ្ញុំរីឯជីវិតដែលខ្ញុំរស់នៅជាមនុស្សនីបច្ចុប្បន្នកាលនេះខ្ញុំរស់ដោយមានជំនឿទៅលើព្រះបត្រារបស់ព្រះជាម្ចាស់ដែលបានស្រឡាញ់ខ្ញុំនិងបូជាប្រជញ្ញសម្រាប់ខ្ញុំឥឡូវនេះសូមឲ្យយើងបានមើលនៅក្នុងខនេះពាក្យថាត្រូវបានឆ្កាំងគឺស្ថិតនៅក្នុង កាលបរិបូរដែលមាននៃនៅក្នុងអតីតកាលជាអវ័យមួយដែលបានកាត់ឡើងនៅចំពោះជើងទាំងអស់គ្នាហើយការដែលបានកាត់ឡើងនៅក្នុងអតីតកាលមានលទ្ធផលដែលបន្តពីសកម្មភាពមួយនោះនៅក្នុងជីវិតអតីតកាលដែលបានកាត់ឡើងនៅសប្តាហ៍ថ្ងៃនេះដូចនៅថ្ងៃដែលកាត់ឡើងនោះដែរព្រះជាម្ចាស់បានមានបន្ទូលថាយើងត្រូវបានគេឆ្កាំងខ្ញុំចាំងឆ្លើយតបដោយដែលខ្ញុំបានបង្រៀនក្មេងអាយុ9ឆ្នាំ ទី1ដោយយោងទៅតាមបទខល្អកម្ពីតើនរណាដែលបានឆ្កាំងលោកពលបានមានប្រសាសន៍ថាខ្ញុំត្រូវបានគេឆ្កាំងប្រសិនបើលោកពលនិយាយ30ឆ្នាំក្រោយពេលដែលព្រះយេស៊ូវត្រូវគេឆ្កាំងត្រូវគេបញ្ចោសហើយមានប្រជញ្ញរស់ឡើងវិញនឹងបានជាងទៅឯព្រះបូជាមិនមែនខ្ញុំទៀតទេដែលរស់នៅគឺព្រះគ្រីស្ទទេតាដែលមានប្រជញ្ញក្នុងរូបកាយខ្ញុំតើលោកសម្ដៅទៅរកអ្វី ពីនៅទីនេះត្រូវគេឆ្កាំងគឺជាពាក្យជាភាសាក្រិចដែលមានន័យចូលរួមនៅក្នុងការឆ្កាំងដែលមានន័យថានៅពេលដែលព្រះយេស៊ូវគ្រីស្ទត្រូវគេឆ្កាំងលោកពូលក៏គាត់មានប្រសាទថាខ្ញុំក៏ត្រូវគេឆ្កាំងដែរគឺឆ្កាំងជាមួយនឹងព្រះអង្គនៅពេលដែលព្រះយេស៊ូវត្រូវឆ្កាំងខ្ញុំក៏ត្រូវឆ្កាំងដែរនៅពេលដែលព្រះយេស៊ូវត្រូវគេឆ្កាំងលោកសောលគឺជាមនុស្សម្នាក់គឺជាអ្នកស្រុកតេសសគាត់មិនជឿលឺប្រោម្ចាស់ព្រះយេស៊ូវគ្រីស្ទទេ ហើយ30ឆ្នាំក្រោយលោកពលបានមានប្រសាទថានៅពេលដែលព្រះអង្គត្រូវគេឆ្កាងខ្ញុំក៏ត្រូវគេឆ្កាងដែរ។លោកមានប្រសាទថានៅពេលដែលព្រះយេស៊ូវត្រូវគេឆ្កាងលោកបានចូលរួមជាមួយនឹងព្រះយេស៊ូវគ្រីដែរ។គឺមានន័យថាព្រះវរបិតាបានកំណត់លោកសុលជាអ្នកស្រុកតាសសមុនពេលដែលលោកបានទទួលនឹងការសង្រ្គោះមកម្លេះ។លោកអ្នកតែងតែមានប្រសាទថាសុំចាន់សិនមុនពេលដែលលោកអ្នកបានទទួលនឹងការសង្រ្គោះឬ មុនពេលដែលលោកអ្នកទទួលក្នុងការសង្គ្រោះលោកបានមានប្រសាសន៍ថាកាលបរិបោពីអតីតកាលនៅក្នុងពេលដែលព្រះយេស៊ូវទ្រង់계ឆាងខ្ញុំក៏ត្រូវ계ឆាងដែរនៅពេលដែលព្រះអង្គទ្រង់계បញ្ចុះនៅក្នុងផ្នូរខ្ញុំក៏បញ្ចុះដែរនៅពេលដែលព្រះអង្គបានមានប្រាជ្ញារស្លាងវិញនោះខ្ញុំក៏មានជីវិតរស់ឡើងវិញដែរអតីតកាលគឺជាអ្វីមួយដែលបានកាត់ឡាលោកពុលបានមានប្រសាសន៍ថាវាបានកាត់ឡាងចំពោះខ្ញុំ ហើយលោកបានមានប្រសាសន៍ដូចឆ្នាំម្ដងទៀតនៅក្នុងព្រះកំពីរោមជំពូក6ខ5ដល់ខ6ប្រសិនបើយើងបានរួមស្លាប់ជាមួយនឹងព្រះអង្គដោយសោយទីវង្គតយើងក៏នឹងបានរួមជាមួយព្រះអង្គដែលមានប្រជញ្ញៈរស់ឡើងវិញដែរយើងបានដឹងថាចរិតចាស់របស់យើងបានជាប់ស្កាងជាមួយព្រះអង្គរួចហើយដើម្បីឲ្យខ្លួនយើងដែរជាប់បាបនេះត្រូវវិធានសាបសូនកុំឲ្យយើងធ្វើជាខ្ញុំបម្រើរបស់បាបតទៅទៀតយើងឯងនិយាយបានថា man <Sanly> men ខ្ញុំទៀតទេដែលຮູ້នៅគឺព្រះគ្រីស្ទទេតើដែលមានជីវិតនោះនៅក្នុងរូបកាយខ្ញុំហើយលោកអ្នកនិយាយថាតើលោកអ្នកអាចនិយាយដូចនេះយ៉ាងដូចម្ដេចបានដូចគ្នាផងដែរលោកពលអាចនិយាយថា30ឆ្នាំហើយលោកដើរតាមការឆ្កាំងដែលនៅក្នុងគុណិតរបស់ផងប្រោកម្ចាស់ព្រះយេស៊ូវគ្រីស្ទនិងតាមប្រណិតរបស់ផងព្រះជាម្ចាស់នៅពេលដែលព្រះគ្រីស្ទត្រូវបានសក្កត់ ព្រះជាម្ចាស់ដ៏ជាព្រះបុព្វបាទបានដាក់ងារម្នាក់ៗទៅលើឈ្មោះជាងជាមួយនឹងព្រះអង្គនៅពេលដែលយើងនិយាយថាយើងត្រូវបានប្រោះលោះនោះគឺជាការពិតដែលព្រះគម្ពីរបានចែងប៉ុន្តែវាគឺជាប័ដ្ឋពិសោធន៍ហើយនឹងការពិតតែមួយនៅក្នុងជីវិតរបស់ផងលោកអ្នកនៅពេលដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីជាព្រះអង្គសង្គ្រោះរបស់លោកអ្នកអវ័យដែលយើងធ្វើឬក៏ប្រាជ័យ2000ឆ្នាំក្រោយពិតជាមិនប្រាកដទៅនឹងអវ័យដែលបានកាត់ឡង់នោះទេ នៅពេលដែលព្រះយេស៊ូវគ្រីបានជាងទៅអាចឈិឆកាំងព្រះជាម្ចាស់ដ៏ជាប្រពုតិតាបានដាក់អំពើបាបទាំងអស់របស់ ph មមនុស្សទៅលើព្រះអម្ចាស់ព្រះយេស៊ូវហើយបានដាក់ទូព្រះអង្គជាពូអំពើបាបទាំងអស់នោះ។ដរហូតហើយបានជាយើងអាចប្រកាសអំពីការអត់ទោសបាន។តើលោកអ្នកអាចធ្វើអ្វីបានដើម្បីឲ្យទទួលបាននៃការអត់ទោស?គ្មានអ្វីមួយឡើយ។លើកលែងតែទទួលជោគអ្វីដែលព្រះអង្គបានធ្វើសម្រាប់យើងប៉ុណ្ណោះ។ ដូច្នេះលោកបាមានប្រសាទថានៅពេលដែលព្រះអង្គត្រូវគេឆ្កាំងយើងក៏ត្រូវឆ្កាំងជាមួយនឹងព្រះអង្គដែរនោះមិនមែនជាអវ័យមួយដែលគ្រាន់តែជាការបោកបញ្ឆោតទេប៉ុន្តែវាគឺជាការពុតនៅក្នុងព្រះកំពីលោកបាមានប្រសាទថានៅពេលដែលព្រះយេស៊ូវត្រូវគេឆ្កាំងយើងក៏ត្រូវឆ្កាំងជាមួយនឹងព្រះអង្គដែរតើនៅណាទៅដែលត្រូវគេឆ្កាំងគ្រប់ជីវិតរបស់ផងមនុស្សទាំងអស់មិនថាជាប្រុសមិនថាជាស្រី មិនថាជាក្មេងឬក៏ចាស់នោះទេគឺជីវិតរបស់ផងគេគឺស្ថិតនៅលើព្រះយេស៊ូវគ្រីស្ទប៉ុន្តែពេលពុតជាគ្មានតម្លៃវាពុតជាគ្មានអតិពលប្រតិកម្មហើយនឹងការឆ្លើយតបពីអ្នកដែលរស់នៅលើកលែងតែអ្នកនោះចង់ទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់និងគ្រូរបស់ពួកគេប៉ុណ្ណោះគឺវាមានន័យថា ព្រះអង្គម្ចាស់ដ៏ជាប្រវត្តិដាដែលបានស្រឡាញ់យើងដែលបានចាត់ព្រះរាជបុត្រាតែមួយគត់របស់ផងព្រះអង្គដែលជាព្រះតែមួយគត់ដែលបានគ្រប់លក្ខឲ្យមកសក្ដិនៅលើជ័យឆ្កាងដើម្បីដាក់បាបទាំងអស់របស់ផងយើងនៅលើព្រះអង្គដើម្បីនឹងដាក់ទោសព្រះអង្គជំនួសយើងដើម្បីឲ្យយើងអាចនឹងមានសេរីភាពដូច្នះអ្វីក៏ដោយដែលបានកើតឡើងគឺការឡើងចំពោះអអស់អ្នក ដែលទទួលយកព្រះព្រតិការហើយនឹងទទួលយកព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនរបស់គេតែប៉ុណ្ណោះនៅពេលដែលខ្ញុំបានធ្វើដូច្នេះគឺនឹងមានការអ வை មួយកើតឡើងហើយលោកអ្នកក៏ដូចគ្នាដែរនៅពេលដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់លោកអ្នកនោះនឹងមានអ வை មួយកើតឡើងចំពោះលោកអ្នកនៅពេលដែលព្រះយេស៊ូវគ្រីស្ទបានយាងទៅអាចជិះកាំងហើយព្រះអង្គបានសក្ដិជំនួសនៅអំពើបាបរបស់ផងជើងអ வை វៃទាំងអស់ដែលយើងត្រូវ ការត្រូវបានប្រទានមកនៅឯជូស្កាការបំពេញសេចក្តីត្រូវការគឺជាអតិភិបដល់មនុស្សទាំងអស់នៅពេលដែលគេបានរស់នៅលើផែនដីនេះព្រះ liel ក៏คล้ายទៅជាពេលមួយដែលព្រះយេស៊ូវគ្រីស្ទត្រូវបានឆ្កាងហើយត្រូវបានបញ្ចប់ហើយនឹងក៏ត្រូវបានសម្អាតព្រះយេស៊ូវបានមានបន្ទូលថាខ្ញុំបានសម្អាតគ្រប់ទាំងអស់ហើយយ៉ូហានជំពូក19ខ30 កិច្ចការទាំងអគឺបានបញ្ចប់អស់ហើយតើបានធ្វើអ្វីគឺបានដកជើងអំពើបាបទាំងអគឺបានដកយកអំពើបាបកាលពីអតីតកាលកាលពីបច្ចុប្បន្នហើយនិងអនាគតហើយនឹងបានប្រទៀនមកនៅរបបទាំងអដល់ជីសូមយើងបានស្ដាប់នៅអ្វីដែលលោកបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរអេពីសូជំពូក1ខ3សូមលើកតម្កើងព្រះជាម្ចាស់ជាព្រះបិតារបស់ព្រះយេស៊ូវគ្រីស្ទ ជាព្រះម្ចាស់នៃយើងដែលបានប្រោសប្រទានពរគ្រប់ផ្នែកខាងវិញ្ញាណពីស្ថានបរមសុខមកយើងក្នុងអង្គព្រះគ្រីស្ទដូច្នេះអ្វីមួយដែលបានកើតឡើងសមនុរដំបូងគឺថាតើអ្នកណាត្រូវបានឆ្កាងនៅលើឈើឆ្កាហើយទី2តើមនុស្សគ្រប់គ្នាឬដែលត្រូវបានដាក់នៅទីនោះជាមួយនឹងព្រះយេស៊ូគ្រីស្ទហើយទី3តើវាបានកើតឡើងនៅកន្លែងណា គ <mí> ឺនៅក្រៅក្រុងក្រៅគំពេញនៃទីក្រុងយេរូសាឡិមឯងសម្ដូរដ៏ធំលោកអ្នកនិយាយថាខ្ញុំរស់នៅក្នុងភៀបជាសាច់ឈាមតើអ្នកចង់ប្រាប់ខ្ញុំថាខ្ញុំត្រូវបានគេចងយ៉ាងដូចម្តេចតើខ្ញុំអាចត្រូវបានគេចងយ៉ាងដូចម្តេចទៅតើมันແມ່ນជាការចងដល់ស្លាប់ឬគឺជាការចងដល់ស្លាប់តើខ្ញុំត្រូវចងយ៉ាងដូចម្តេចទៅ ន <cður> េះគឺជាអវ័យដែលយើងត្រូវតែឆ្លើយតបហើយនេះគឺជាសំនួរដ៏មានសារៈសំខាន់ណាស់ដូច្នេះសូមឲ្យយើងបានមើលនៅក្នុងព្រះកម្ពីររ៉ូមចំពោះ6បន្តិចប្រសិនបើខ្ញុំនៅតែមានជីវិតតើគេឆ្កាងយ៉ាងដូចម្ដេចតើអវ័យទៅដែលបានសម្ដៅទៅលេចឆ្កាងនោះតើអវ័យទៅដែលបានស្លាប់តើអវ័យទៅដែលត្រូវបានបញ្ចោហើយតើអវ័យទៅដែលពិតជាត្រូវគេឆ្កាងនៅឯឆ្កាង ព្រះសិស្សបានលោកអ្នកបានមើលនៅក្នុងព្រះគម្ពីររ៉ូមចំពោះ6នៅក្នុងខទី6លោកអ្នកនឹងឃើញជើងដឹងថាចរិតចាស់របស់យើងបានជាប់ឆ្កាងជាមួយព្រះអម្ចាស់រួចហើយដើម្បីឲ្យខ្លួនយើងដែលជាប់បាបនេះត្រូវសាបសូនកុំឲ្យយើងធ្វើជាខ្ញុំបម្រើរបស់បាបតទៅទៀតតើខនេះមានន័យយ៉ាងដូចម្ដេច?វាមានន័យថាយើងត្រូវបានឆ្កាងជាមួយនឹងព្រះយេស៊ូវគ្រីស្ទប៉ុន្តែយើងនៅទីនេះ ហើយគ្មានស្នាមដៃគល់ទីដូច្នេះតើអ្វីតើដែលនៅក្នុងលោកនេះដែលត្រូវគិជាស្កាងព្រះជាម្ចាស់ដ៏ជិះព្រះពុទ្ធាបានដាក់រូបកាយដែលគ្មានការអប់រំរបស់ផងលោកនេះនៅលើឈើឆ្កាងជាមួយនឹងព្រះយេស៊ូគ្រីដូច្នេះអ្វីដែលលោកអ្នកកំពុងតែមាននៅពេលមុនដែលលោកអ្នកបានទទួលនូវការសិកគ្រូត្រូវបានឆ្កាងជាមួយនឹងព្រះយេស៊ូគ្រីដោយយោងទៅតាមប័ណ្ណខគគម្ពីរហើយគ្មានអ្វីដែលត្រូវសង្ស័យចំពោះការខាងព្រះគម្ពីរទី លោកញាក់ប្រហែលជាមានអារម្មណ៍ជួចចិត្តវាលោកញាក់ប្រហែលជាមានអារម្មណ៍ថាបញ្យលប៉ុន្តែវាគ្មានពាក់ព័ន្ធទៅនឹងសេចក្តីទាំងអស់នោះឡើយព្រះជាម្ចាស់បានមានបន្ទូថាវាគឺជាការពិតលោកបានមានប្រសាទថានៅពេលដែលព្រះយេស៊ូវគ្រីស្ទសក្ដិតយើងក៏ស្លាប់ដែរនៅពេលនោះរឿងដ៏គួរឲ្យរំភើបបានកាត់ឡើងនៅក្នុងជីវិតរបស់លោកញាក់រូបកាយចាស់របស់លោកញាក់បានគ្រប់គ្រងលោកញាក់ហើយនឹងដាក់លោកញាក់ នៅក្នុងភៀបចិត្តិសកតដែលបានស្លាប់ដូចនេះនៅក្នុងព្រះកម្ពីរោមជំពូក6ដែលបានចែងថាមុនពេលដែលលោកអ្នកបានសេចក្ដីលោកអ្នកបានជាប់ជាឆ្លឿយបាទលោកអ្នកបានជាអ្នកបំរើរបស់អង្គពេលបាទលោកអ្នកបានធ្វើតាមនិស័យចាស់ដែលពុះពេញទៅដោយបាបរបស់លោកអ្នកទៀមទៀឲ្យលោកអ្នកបានធ្វើវាហើយដែលហេតុតែលោកអ្នកអាចបង្កើតអ្វីមួយចំនួនបាន ហើយកូនអ្នកបានយកឆ្នះនៅរឿងមួយចំនួនបានលោកអ្នកត្រូវបានគ្រប់គ្រងដោយនិចសៃចាស់ដែលពោពេញដោយអំពើបាបរបស់លោកអ្នកដែលបានចូលមកក្នុងពិភពលោកនេះព្រោះតែយើងបានធ្វើទួលវីពីអាដាម។នោះគឺជាអ្វីដែលយើងមានព្រះគម្ពីរបានចែងនៅក្នុងកូរិនថូសទី2ជំពូក5ខ17ថាប្រសិនបានអ្នកណារួមជាមួយព្រះគ្រីស្ទអ្នកនោះបានកើតជាថ្មីអ្វីអ្វីពីអតីតកាលបានកន្លងផុតទៅហើយអ្វីអ្វីទាំងអស់បានប្រែមកจิตថ្មីវិញ។ ព្រះជាម្ចាស់បានដកយកវាចេញពីอาดាមហើយព្រះគម្ពីរបានចែងថាយើងត្រូវបានដាក់នៅក្នុងអ្នកណាគឺនៅក្នុងព្រះគ្រី។នៅពេលដែលលោកនេះបានដាក់នៅក្នុងព្រះគ្រីព្រះគម្ពីរបានចែងថាប្រសិនបានអ្នកណានៅរួមជាមួយព្រះគ្រីអ្នកនោះបានកើតជាថ្មីស្នាព្រះហោះថ្មីអ្វីអ្វីពីអតីតកាលបានកន្លងផុតទៅ។តើអ្វីទៅដែលចា? ដូច្នេះសូមឲ្យយើងបានមើលកាលនេះដ៏ប្រុងប្រយ័ត្នព្រោះនេះគឺជាកន្លែងដែលលោកអ្នកមួយចំនួនបានជាប់នៅទីនោះតើអ្វីទៅជាជីវិតចាស់លោកអ្នកនិយាយថាខ្ញុំគិតថាប្រសិនបើលោកអ្នកមានរូបកាយជាគ្រិបប្រស័តលោកអ្នកគ្មានបាបទីទេអ្វីទៅដែលត្រូវបានវេកញ៉េ គឺថានៅពេលដែលលោកបានមានប្រសាសន៍ថាអវ័យអវ័យពីអតីតកាលបានកន្លងផុតទៅហើយអវ័យទាំងអស់បានប្រែមកជាថ្មីវិញរឿងចុងក្រោយបានកន្លងផុតទៅគឺជារូបកាយចាស់របស់ផងលោកអ្នកជានិស្ស័យចាស់ដែលពိုးពេញដោយអំពើបាបរបស់លោកអ្នកបានកន្លងផុតទៅនៅទីនេះលោកអ្នកបានទទួលនឹងការសង្គ្រោះហើយហើយលោកអ្នកដឹងថាលោកអ្នកបានទទួលនឹងការសង្គ្រោះរួចហើយ លោកអ្នកគឺជាស្នាព្រះហស្តថ្មីចូលកើតអំពីកានេះព្រះជាម្ចាស់បានហើយលោកអ្នកថាជាមនុស្សបរិសុទ្ធព្រះអង្គបានមានបន្ទូលថាព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងលោកអ្នកព្រះអង្គស្រលាញ់លោកអ្នកបើទោះបីជាលោកអ្នកជាមនុស្សបែបណាក៏ដោយព្រះអង្គបានអត់ទោសនៅអំពើបាបរបស់លោកអ្នកទាំងអស់ហើយព្រះអង្គបានប្រោះលោកអ្នកឲ្យចេញពីអំណាចនេះបាទហើយព្រះអង្គបានសម្រួលសម្រួលលោកអ្នកជាមួយនឹងព្រះអង្គញែកលោកអ្នកជាមនុស្សដែលសេចក្ដី ហើយប្រកាសថាលោកអ្នកគ្មានបាបទៀតទេបានឆ្កាងលោកអ្នកជាមួយនឹងព្រះយេស៊ូវគ្រីស្ទតើឆ្កាងអ្វីគឺឆ្កាងផ្នែកចាស់ដកអាក្រក់របស់លោកអ្នកទាំងអស់ដែលនៅក្នុងជីវិតរបស់លោកអ្នកកាលពីមុនដែលគ្រប់គ្រងលោកអ្នកកាលពីមុនហើយនឹងដែលបានដាក់លោកអ្នកជាទីសក្កោកាលពីមុនព្រះអង្គបានសម្រេចសេចក្តីនោះជាប់នៅលើឈើឆ្កាងហើយតើអ្វីបានជាព្រះអង្គធ្វើដូចនេះ តើអ្វីទៅជាគោលបំណងនៃការចាកចេញលោកអ្នកជាមួយនឹងព្រះយេស៊ូវគ្រីស្ទ?ហេតុផលគឺថាប្រសិនបាព្រះជាម្ចាស់ដ៏ជាព្រះបិតាបានអត់ទោសតែចំពោះអំពើបាបរបស់លោកអ្នកហើយខ្វល់ខ្វាយពីអាយតតកាលរបស់លោកអ្នកនឹងបានអនុញ្ញាតឲ្យលោកអ្នកបានរស់នៅជាជីវិតជាគ្រីស្ទបស័ននឹងបញ្ញត្តិ១០ប្រការរស់នៅតាមសេចក្តីអធិបាយនៅលើភ្នំរស់នៅតាមសេចក្តីបង្រៀនទាំងអស់ដែលព្រះយេស៊ូវគ្រីស្ទបានប្រទានដល់លោកអ្នក យើងម្នាក់ៗនឹងរស់នៅនៅក្នុងជីវិតដែលបរាជ័យហើយនឹងជីវិតដែលបាក់ទឹកចិត្តទាំងស្រុងពីព្រោះយើងម្នាក់ៗដែលស្មោះត្រង់នៅថ្ងៃនេះនឹងត្រូវសារភាពទៅកាន់គ្នាទៅវិញទៅមកនៅពេលតែមួយនៅក្នុងជីវិតរបស់ផងយើងដែលជាយមរស់នៅជាជីវិតជាគ្រូបសັດឲ្យបានល្អបំផុតហើយយើងនឹងទទួលនៃការបរាជ័យនៅក្នុងការដែលយើងបានធ្វើយ៉ាងដូច្នោះព្រះជាម្ចាស់មិនចង់ឲ្យយើងបានរស់នៅក្នុងជីវិតដែលទទួលនៃការបរាជ័យទេ ព <cin stereotype and true choses> ្រ <-selvesjackata> ះអង <are their> <authenticity> ្គគឺជាព្រះសង្ឃព្រះអង្គគឺជាព្រះអម្ចាស់និងជាចៅវាយព្រះអង្គបានមានបន្ទូលនៅក្នុងម៉ាថាយជំពូក5ខ16ថាចូលឲ្យពលលឺរបស់អ្នករាល់គ្នាបំភ្លឺមនុស្សទាំងឡាយដូចដូច្នោះដែរគេនឹងឃើញអំពើល្អដែលអ្នករាល់គ្នាប្រព្រឹត្តហើយលើកតម្កើងសេរីរុងរឿងព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខប្រសិនបើកិច្ចការទាំងអស់ត្រូវបានលើកទឹកចិត្តដែលត្រឹមត្រូវ វានឹងផ្្វាយសេរីរុងរឿងដອດព្រះជាម្ចាស់ប្រងបានមានបន្ទូលថាចូលឲ្យពលលឺរបស់អ្នករកគ្នាបំភ្លឺប្រងបានមានបន្ទូលនៅក្នុងមាថាយចម្ពុខ5ខ13ថាអ្នករកគ្នាជាអម្បលរបស់ផងមនុស្សលោកយើងត្រូវបានបង្កើតឲ្យមានភាពខុសគ្នាតែយើងអាចធ្វើឲ្យឲ្យមានភាពខុសគ្នានៅក្នុងដំណើរការដែលបរាជ័យទាំងស្រុងហើយព្យាយាមឲ្យខ្លាយទៅជាគួរឲ្យបំសាត់នៅក្នុងโลกនេះយ៉ាងដូចមិនដែរ នោះគឺជាភៀបផ្ទុយគ្នាទាំងស្រុងពីអវ័យដែលព្រះយេស៊ូវបានបង្រៀនសូមអនុញ្ញាតឲ្យខ្ញុំបានប្រាប់លោកអ្នកថាតើហេតុអ្វីបានជាលោកអ្នកត្រូវបានស្លាប់នៅពេលដែលព្រះយេស៊ូវគ្រីស្ទសក្កុតបើគ្មានការឆ្កាងទេយើងនឹងរសនៅដោយបរាជ័យទាំងស្រុងនៅពេលដែលព្រះយេស៊ូវគ្រីស្ទត្រូវគេឆ្កាងលូកាចាស់បានទៅពេញដល់អង្គភិបាលរបស់លោកអ្នកត្រូវបានដំទៅជាមួយនឹងព្រះអង្គដែរត្រូវបានឆ្កាងជាមួយនឹងព្រះអង្គដែរហើយនៅពេលដែលលោកអ្នក ត្រូវបានដំជាមួយនឹងព្រះអង្គនៅថ្ងៃដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទជាប្រោសសង្គ្រោះរបស់លោកអ្នកតើមានការអវ័យកើតឡើងអំណាចបាបត្រូវបានបំផ្លាញនៅពេលដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទតើលោកពុលបានមានប្រសាសន៍យ៉ាងដូចម្ដេចនៅក្នុងកាឡាទីចំពុខ2ខ20គឺលោកបានមានប្រសាសន៍ថាដូចស្នើមិនមែនខ្ញុំទៀតទេដែលនោះនៅគឺព្រះគ្រីស្ទទេតាដែលមានប្រជញ្ញនោះនៅក្នុងរូបកាយខ្ញុំ រីឯជីវិតដែលខ្ញុំຮູ້នៅជាមនុស្សនាពេលបច្ចុប្បន្នកាលនេះខ្ញុំຮູ້ដោយមានចំណឿទៅលើព្រះបត្រារបស់ព្រះជាម្ចាស់ដែលបានស្រឡាញ់ខ្ញុំនិងបានបោជាប្រជញ្ញសម្រាប់ខ្ញុំនៅពេលដែលព្រះអង្គសក្ដិរូបកាយចាស់របស់លោកអ្នកក៏នឹងស្លាប់ដែររូបកាយចាស់របស់លោកអ្នកត្រូវបានស្លាប់ចំណុះដោយក្លាមួយនៅក្នុងខដែរបានចែងថាប៉ុន្តែគឺព្រះគ្រីស្ទទេតាដែលមានប្រជញ្ញនោះនៅក្នុងរូបកាយខ្ញុំ លោកនេះມັນອາດនៅតែដដាល់បានទេដោយសារអវ័យដែលលោកនេះបានស្លាប់នៅក្នុងគណិតរបស់ພ້ອງព្រះជាម្ចាស់ហើយអវ័យដែលលោកនេះមានគឺជាສະຫນາព្រះຫົດໄມ້មួយទៀតរបស់ພ້ອງព្រះອົງហើយខ្ញុំនឹងប្រាប់ລູກເນថាตาລູກເນໄມ້យ៉ាងដូចមិនໄດ້សូមអនុញ្ញាតឲ្យខ្ញុំបាສួរລູກເນໃນសំនួរមួយថាព្រះគម្ពីរបានចែងថាព្រះយេស៊ូវគ្រីសគឺជាអវ័យໃນក្នុងヘ બ্ৰუ ຈម្ពូក13ខ8បានចែងថា ព្រះយេស៊ូវគ្រីមិនមែនប្រែព្រោះឡើយពីដើមសប្តាហ៍នឹងរហូតដល់អកលចេញនេះព្រះអង្គនៅតែដដាល់។លោកបានមានប្រសាសន៍ថាព្រះគ្រីដែលត្រូវបានឆ្កាងពីម្សិលមិញថ្ងៃនេះនឹងរហូតអកលចេញនេះគឺព្រះអង្គនៅតែដដាល់។ព្រះគ្រីចង់នោះនៅក្នុងជើងទាំងអស់គ្នា។ព្រះគ្រីចង់នោះនៅក្នុងខ្ញុំ។ព្រះគ្រីចង់នោះនៅក្នុងលោកញា។ រកគ្រីសដែលត្រូវបានឆ្កាងជាមួយលោកអ្នកនៅក្នុងគម្ពីនិតមិនមែនត្រឹមតែជាព្រះសង្គ្រោះរបស់ផងយើងតែប៉ុណ្ណោះទេប៉ុន្តែលោកបានមានពោលថាព្រះគ្រីសកំពុងតែគង់នៅក្នុងខ្ញុំអីឡើយនេះគឺគង់នៅក្នុងយើងទាំងអស់គ្នានៅក្នុងពេលនេះយើងគឺជាស្នាប្រហោះថ្មីយើងមិនមែនជាមនុស្សដូចមុនទេលោកអ្នកមិនអាចនៅតែដដដែលដូចពីមុនមុនពេលដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទទេលោកបានមានប្រសាសន៍ថាអ្វីដែលលោកអ្នក ត្រូវគេដំភ្ជាប់ទៅលើឈើឆ្កាំងនិងអវ័យដែលលោកអ្នកមាននៅពេលនេះគឺព្រះគ្រីស្ទកំពុងតែនៅក្នុងលោកអ្នកតាមរយៈលោកអ្នកដោយអំណាចរបស់ព្រះវិញ្ញាណបរិសុទ្ធ។លោកពេត្រុសបានដើរជាមួយនឹងព្រះយេស៊ូអស់រយៈពេល3ថ្ងៃ។លោកស្រឡាញ់ព្រះអង្គហើយលោកបានមើលព្រះអង្គប្រោះមនុស្សឲ្យជា។លោកបានមើលមនុស្សជាច្រើនដែលបានរសពីស្លាប់ឡើងវិញនៅពេលដែលព្រះយេស៊ូគ្រីស្ទទៅគេឆ្កាំង។ លោកពេត្រុសក៏គំ pon តែសង្ស័យទៅលើព្រះអង្គបបដិសារព្រះអង្គចាក់ចេញពីព្រះអង្គហើយលោកមានការថប់បារម្ភហើយនឹងការទុក្ខច្រើនតើលោកអ្នកដឹងថាហើយអ្វីបានជាព្រះយេស៊ូគ្រីបានចាត់ព្រះវិញ្ញាណបរិសុទ្ធឲ្យមកសូមឲ្យយើងមើលអ្នកនោះបានមើលការឆ្កាំងអ្នកទាំងនោះមិនយល់ពីអ្វីដែលព្រះយេស៊ូបានប្រទានដល់ពួកគេនៅថ្ងៃនោះហើយពីព្រោះពួកគេស្ថិតនៅចំកណ្ដាលនៃរឿងរ៉ាវទាំងអស់នោះ ពួកគេកំពុងតែមើលការនោះដែលបានកើតឡើងប៉ុន្តែពួកគេមិនយល់អំពីការនោះឡើយមូលហេតុដែលប្រជាម្ចាស់ដ៏ជាប្រពូបិតាបានដំរូបកាយចាស់របស់លោកអ្នកភ្ជាប់ទៅនឹងជ័យចក្រគឺប្រសិនបើព្រះអង្គបានទុករូបកាយចាស់របស់លោកអ្នកនៅទីនេះយើងនឹងស្ថិតនៅក្រោមការគៀបសង្កត់របស់អង្គើអក្រក់គឺជានិស្ស័យចាស់ដែលពိုးពេញដល់អង្គើបាមដែលយើងភ័យច្រានត្រូវបានគេបង្រៀនពីមួយជីវិតរបស់ផងយើង ប ba um um ាទទៅបីជាយើងបានទទួលនៅការសង្គ្រោះរួចហើយក៏បានយើងបានដើរនៅក្នុងជីវិតមួយដែលសង្ស័យដែលពេញដើរអង្គើបាមហើយនឹងដើរនិយាយថាវាជារឿងធម្មតាទេដែលត្រូវធ្វើបែបនោះខ្ញុំមាននិស្ស័យដែលទៅពេញដើរអង្គើបាមហើយប្រសិនបើលោកអ្នកមាននិស្ស័យដែលទៅពេញដើរអង្គើបាមវាជារឿងធម្មតាទេដែលត្រូវធ្វើនៅអង្គើបាមនោះបញ្ហាតែមួយគត់យើងមិនមានសេចក្តីនោះទេសេចក្តីនោះត្រូវបានដំជាប់ទៅលើឈើឆ្កាហើយ អំណាចបានត្រូវបានកាត់បដាច់ហើយឥឡូវនេះហេតុផលដែលព្រះជិមចាបានដោះស្រាយជាមួយនឹងរូបកាយចាគឺដើម្បីឲ្យព្រះគ្រីជំនួសឆាលស្តេនលីចាស់ដោយព្រះអង្គផ្ទាល់។វាគឺជាជីវិតចាស់ដែលដោះដូរគ្នា។ហើយនៅពេលដែលលោកពលបានមានប្រសាសន៍នៅក្នុងកាឡាទីចម្ពោះ2ខ20ដូច្នាមិនមែនខ្ញុំទៀតទេដែលរសនៅគឺព្រះគ្រីតេតាដែលមានប្រជញ្ញរស់នៅក្នុងរូបកាយខ្ញុំ។ ត្រីអាយជីវិតដែលខ្ញុំរស់នៅជាមនុស្សនាពេលបច្ចុប្បន្ននេះខ្ញុំរស់ដោយមានជំនឿទៅលើអង្គព្រះបត្រារបស់ព្រះជាម្ចាស់ដែលបានស្រឡាញ់ខ្ញុំនិងបានបោជាព្រះជន្នសម្រាប់ខ្ញុំនៅលើឈើឆ្កាងមានការប្រោះលោះខ្ញុំនៅលើឈើឆ្កាងមានការអត់ទោសឲ្យខ្ញុំនៅលើឈើឆ្កាងមានការសម្អាតខ្ញុំនៅលើឈើឆ្កាងមានការសម្រុះសម្រួលខ្ញុំហើយនឹងការញែកខ្ញុំជាមនុស្សចិត្តរិនម្នាក់ប៉ុន្តែអស់លោកបងប្អូន ខ្ញុំចង់ប្រាប់លោកអ្នកអំពីរឿងមួយអ្វីដែលខ្ញុំប្រាប់លោកអ្នកនៅថ្ងៃនេះគឺជាដំណឹងល្អដ៏ផុតប្រកបលោកអ្នកពីមុនជាមនុស្សដែលបានស្លាប់ហើយលោកអ្នកនៅពេលឥឡូវនេះលោកអ្នកមានរូបកាយខាងសាច់ឈាមមែនប៉ុន្តែលោកអ្នកមានប្រគឹកគង់នៅក្នុងគឺគង់នៅជាមួយលោកអ្នកសូមឲ្យយើងបានត្រឡប់ចូលទៅការសន្និធិរបស់ផងជើងវិញហ ائد អ្វីបានជានៅពេលដែលខ្ញុំស្លាប់នៅពេលដែលប្រអងសក្ក ហើយព្រះគฤษគង់នៅក្នុងខ្ញុំតើនៅតែអាចធ្វើបាបផ្ទោះនឹងព្រះជាម្ចាស់បានយ៉ាងដូចម្ដេចសូមជឿបានមើលនោះគឺជាសំណួរដែលធ្វើឲ្យផ្នែករបស់ផងយើងខ្វាក់មើលមិនឃើញនៅឲ្យវិដែលខ្ញុំបាននិយាយមកពីមុនប៉ុន្តែយ៉ាងហោចណាក៏លោកអ្នកចង់ដើរតាមខ្ញុំឆ្លងកាត់នៅរឿងរ៉ាវទាំងអស់នោះដែរហើយសំណួរនោះបានសារសួរថាតើខ្ញុំនៅតែធ្វើបាបយ៉ាងដូចម្ដេចប្រសិន បាទទាំងអស់នោះជាការពិននេះគឺជារបៀបដែលលោកអ្នកអាចធ្វើបាបានបើទោះបីទាំងអស់នោះគឺជាការពិតក៏ដោយយើងទាំងអស់គ្នាបានបំពែកដោយរូបកាយខាងអាចសាច់ឈាមយើងមានវិញ្ញាណ៥ដែលព្រះជាម្ចាស់បានប្រទានដល់យើងយើងមានការជំរុញហើយជំរុញឲ្យយើងមានចំណងខាងអាចសាច់ឈាមភាពស្រស់ស្អាតចំណេះដឹងការរួមភេទនិងចំណងគ្រួសារបែបចាស់យើងមានសេចក្តីទាំងអស់នោះនៅក្នុងរូបកាយជាមនុស្សរបស់ផងជើង ហើយសេចក្តីទាំងអស់នោះគឺវាមិនផ្លាស់ប្តូរទេនៅពេលដែលព្រះជីមចាបានប្រទានសេចក្តីទាំងអស់នោះដល់យើងព្រះបានប្រទានវាមកឲ្យอาดាមដោយនៅក្នុងភាពស្រស់ស្អាតល្អស្អាតនៅក្នុងគុណណិតហើយនឹងភាពតែមួយទាំងស្រុងជាមួយនឹងព្រះជីមចានៅពេលដែលอาดាមបានធ្វើបាបនិងធ្លាក់ចុះមនុស្សជាតិទាំងអស់ក៏ធ្លាក់ចុះដែរហើយបន្តមកតាមនុស្សបានធ្វើໄວមនុស្សចាប់ផ្ដើមធ្វើអ្វីໄວដើម្បីបំពេញតាមចំណង ទៅតាមរបៀបដែលមិនមែនជារបៀបរបស់ផងព្រះជាម្ចាស់នោះគឺជារបៀបផ្ទាល់ខ្លួនរបស់ផងមនុស្សដោយសាររូបកាយចាស់របស់លោកអ្នកត្រូវបានឆ្កាំងហើយអំណាចបាបត្រូវបានកាត់ផ្តាច់ចេញពីជីវិតរបស់លោកអ្នកឯឡូវនេះព្រះគ្រីបានគង់នៅក្នុងលោកអ្នកលោកអ្នកនៅតែមានភាពផ្ទាល់ខ្លួនហើយលោកអ្នកនៅតែមានឆន្ទៈដោយសេរីដែលព្រះជាម្ចាស់ទ្រង់មិនលុបចោលគឺព្រះអង្គទ្រង់មិនលុបចោលទេនោះគឺជាបញ្ហា យើងនៅតែមានរូបកាយខាងអវិញ្ញាណយើងនៅតែត្រូវដោះស្រាយជាមួយនឹងវិញ្ញាណទាំង5របស់ផងយើងនិងរាល់ទាំងចំណង់ទាំងអស់របស់ផងជីងឥឡូវនេះសូមយើងបានមើលការនេះដោយប្រុងប្រយ័ត្នជីវិតជាគ្រឹះបតសារទាំងមូលគឺត្រូវរស់នៅដោយសាស្ត្រសេចក្តីជំនឿលោកសវេប៉លបានមានប្រសាសន៍នៅក្នុងរមចំពុក1ខ17ថាព្រះជាម្ចាស់ប្រោះប្រទានឲ្យមនុស្សបានសុចរិតដោយសាស្ត្រជំនឿនិងឲ្យគេកាន់តាមជំនឿ ដោយមានចាញ់ទុកមកថាមនុស្សសេចក្តិរិទ្ធមានជីវិតរស់ដោយសារជំនឿសូមស្ដាប់ឲ្យប្រុងប្រយ័ត្នសូមកុំខកខានចម្ពោះសេចក្តីនេះឡើយនៅពេលដែលខ្ញុំបានធ្វើបាបតោះជាមួយនឹងព្រះជាម្ចាស់ខ្ញុំនៅតែធ្វើបាបតិដោយសារមូលហេតុមួយគឺគ្រប់ពេលដែលយើងបានធ្វើបាបតោះជាមួយនឹងព្រះជាម្ចាស់អំពើបាបនោះគឺជាការបង្ហាញឲ្យយើងបានឃើញពីការដែលយើងមិនជឿលោកប្រ ហើយសូមអនុញ្ញាតឲ្យខ្ញុំបានបង្ហាញលោកអ្នកថាតើហេតុអ្វីសូមជឿបាននិយាយថាដោយលោកអ្នកមានចំណងមួយចំនួនឬក៏តម្រូវការមួយចំនួនឬក៏ប្រហាជាលោកអ្នកត្រូវការอาหารប្រហាជាលោកអ្នកចង់បាននៅចំណេះដឹងឬក៏ចង់បាននៅសម្រោះសោះស្អាតឬក៏មានសេចក្តីតម្រូវការខាងអាយផ្លូវភេទឬក៏ជាអ្វីផ្សេងទៀតមានរបៀបដ៏ត្រឹមត្រូវដើម្បីបំពេញនៅសេចក្តីត្រូវការទាំងនោះដែលយើងមាន ព្រះជាម្ចាស់បានប្រទាននូវសេចក្តីធម៌អស់នោះមកនៅពេលណាក៏ដោយដែលយើងមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ប្រសិនបើយើងគឺជាការទទួលយកផ្តល់ខ្លួនយើងចង់ឲ្យអ្នកដទៃទទួលជោគជ័យយើងមិនចង់ឲ្យគេទទួលជោគជ័យរហូតដល់តែជាងមានភាពមិនស្មោះត្រង់គ្មានផលផ្លែហើយនឹងការបោកបញ្ឆោតឡើយគ្រប់ពេលដែលយើងចង់បំពេញនូវសេចក្តីត្រូវការដែលយើងមាននៅក្នុងសកម្មភាពនៃការមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ អល័យដែលយើងកំពុងតែនិយាយគឺយើងនិយាយយ៉ាងដូចនេះព្រះជាម្ចាស់អើយទូលបង្គំដឹងថាព្រះអង្គអាចធ្វើបានប៉ុន្តែទូលបង្គំមិនជឿថាព្រះអង្គអាចបំពេញសេចក្តីត្រូវការនោះបានទេដូច្នេះទូលបង្គំនឹងបំពេញសេចក្តីត្រូវការនោះតាមរបៀបរបស់ទូលបង្គំដែលទូលបង្គំចាំងបានវិញនោះគឺជាសកម្មភាពនៃការមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ប៉ុន្តែវាបានបែកចែងពីសកម្មភាពនៃការមិនជឿលើព្រះជាម្ចាស់ដែលមានសមត្ថភាព តាមបំពេញសេចក្តីត្រូវការរបស់ផងខ្ញុំបាននៅពេលដ៏ត្រឹមត្រូវតាមរបៀបដែលត្រឹមត្រូវដូច្នេះអង្គភបទាំងអស់គឺជាសកម្មភាពនៃការមិនជឿទីទីប្រសិនបើខ្ញុំបាក់ដីសាច់ចំពោះការបំពេញចិត្តដ៏សច្ចាឈាមដោយផ្នែកទៅលើជំនឿរបស់ផងខ្ញុំដោយមិនពឹងផ្នែកទៅលើព្រះជាម្ចាស់តើខ្ញុំបានធ្វើអ្វីទៅខ្ញុំបាននិយាយយ៉ាងដូច្នេះតើព្រះជាម្ចាស់អើយទូលបង្គំនឹងទុតិយចិត្តព្រះអង្គព្រោះព្រះអង្គជាព្រះ នឹងជាជីវិតរបស់ទូតបង្គុំហើយព្រះអង្គមានក្រឹត្យទាំងអស់ដូច្នេះប្រសិនបើមានសេចក្តីត្រូវការនៅទីនេះព្រះអង្គសន្យាថាបំពេញដូច្នេះហើយទូតបង្គុំនឹងរស់ដោយសេចក្តីជំនឿទូតបង្គុំនឹងទុកចិត្តព្រះអង្គដោយបំពេញសេចក្តីត្រូវការរបស់ទូតបង្គុំហើយនៅពេលដែលទូតបង្គុំត្រូវអរិយល្បួងមិនឲ្យធ្វើវាទូតបង្គុំនឹងប្រកាសពីមុខនីតិរបស់ទូតបង្គុំនៅក្នុងព្រះអង្គទូតបង្គុំនឹងប្រកាសពីអវ័យដែលព្រះអង្គបានសន្យាថា ដែលបានទទួលព្រះពរក្រុមយ៉ាងខាងផ្នែកហេរញ្ញវត្ថុពីស្ថានបរមសកមកយើងក្នុងនាមអង្គព្រះយេស៊ូគ្រីស្ទចូលរួមទៅគេឆ្កាំងគឺដើម្បីឲ្យមានសេរីភាពໃນក្នុងការដើរໃນក្នុងជីវិតដែលមានសេចក្តីចំណឿនៅទីនេះហើយនឹងឥឡូវនេះលោកពលបានមានប្រសាសន៍ថាដូចណែមិនមែនខ្ញុំទៀតទេដែលຮູ້នៅគឺព្រះគ្រីស្ទទេតាដែលមានប្រជញ្ញក្នុងរូបកាយខ្ញុំរីឯជីវិតដែលខ្ញុំຮູ້ជាមនុស្សនេះពេលបច្ចុប្បន្នកាល ព្រះយមរុះដោយមានជំនឿទៅលើអង្គព្រះបត្រារបស់ព្រះជាម្ចាស់ដែលបានស្រឡាញ់ខ្ញុំនិងបោជាប្រយុទ្ធសម្រាប់ខ្ញុំយើងម្នាក់ៗមានជីវិតមានព្រះគ្រីស្ទគង់នៅក្នុងជាតីយើងគឺជាស្នាព្រះហស្តថ្មីលោកអ្នកមិនអាចជាមនុស្សដែលដោយពីមុនបានទេសូមស្ដាប់ដោយព្រមប្រញ្ញានៅពេលដែលយើងបានធ្វើบาปទាស់ជាមួយនឹងព្រះជាម្ចាស់នោះក៏មិនមែនមានន័យថាលោកអ្នកកំពុងតែប្រព្រឹត្ត ដោយលោកអ្នកធ្លាប់ប្រព្រឹត្តពីមុនដែរប៉ុន្តែឥឡូវនេះលោកអ្នកក៏ប៉ុន្តែប្រព្រឹត្តដូចឆ្នាំដោយព្រោះតែលោកអ្នកបានជ្រើសធ្វើវីមិនមែនដែរលោកអ្នកត្រូវតែធ្វើវីនោះទីសូមមើលសាតាំងមិនអាចទាញយើងឲ្យបែកចេញពីព្រះជាម្ចាស់បានទេហើយព្រះជាម្ចាស់នឹងមិនអនុញ្ញាតឲ្យសាតាំងមានចេញចំណេះលើយើងដែរយើងព្រមបន្តទៅតាមដោយគោលបំណង លោកអ្នកនិយាយថាប៉ុន្តែទូតបង្គំខ្សោយណាតើនរណាដែលនិយាយថាលោកអ្នកខ្សោយព្រះជាមច្ឆាបានមានពទុថាយើងនៅក្នុងអ្នកដើម្បីបំពែកដល់អ្នកដើម្បីចម្រើនកម្លាំងដល់អ្នកដឹកនាំអ្នកនិងប្រទៀនពលឲ្យអ្នកតែអរិយបាននិយាយថាអ្នកខ្សោយអ្នកជាមនុស្សដែលមានបាបអ្នកជាមនុស្សដែលត្រូវបានទទួលនៅការសង្គ្រោះដោយសារព្រះគុណប៉ុន្តែអ្នកនៅតែជាមនុស្សមានបាបដូចដែរអ្នកមាននិស័យចាស់ដែលពោពេញដោយអំពើបាប វាជារឿងធម្មតាទេដែលអ្នកត្រូវតែធ្វើបានដូចនេះតើហេតុអ្វីបានជាព្យាជាមធ្វើអ្វីដែលលោកអ្នកមិនគួរតែធ្វើយើងត្រូវតែឆ្លើយតបទៅការសាតាំងវិញថាសាតាំងយើងមិនព្យាជាមធ្វើអ្វីដែលយើងគួរតែធ្វើទេយើងគឺជាមនុស្សដែលបរិសុទ្ធជាមនុស្សដែលត្រូវបានរាប់ជាបរិសុទ្ធគួរឲ្យស្រឡាញ់ហើយត្រូវបានលើកលែងទោសឲ្យត្រូវបានប្រុសលុយរួយហើយហើយត្រូវបានផ្សះផ្សារួយហើយ ត្រូវបានញាតិជាសុចរត់រូចហើយហើយនឹងត្រូវបានឆ្កាងរូចដែរខ្ញុំមិនគួរព្យាយាមធ្វើអអ្វីដែលមិនគួរធ្វើនោះឡើយខ្ញុំធ្វើអអ្វីដែលព្រះជាម្ចាស់បានបង្កើតខ្ញុំមកនៅក្នុងអង្គព្រះយេស៊ូវគីព្រះអង្គចង់ឲ្យយើងបានរកឃើញថាតើយើងពិតជាណ៎ណានៅក្នុងព្រះអង្គហើយនៅពេលដែលយើងបានរកឃើញដូចនោះហើយលោកអ្នកនឹងមិនដដែលចង់ខ្លាយទៅជាមនុស្សដោយមិនទីអបរគុំព្រះជាម្ចាស់សូមចូលរួមអធិដ្ឋានជាមួយខ្ញុំមុននឹងបញ្ចប់ ព្រះមាតាអើយយើងសូមអបព្រះគុណព្រះអង្គសម្រាប់អវ័យដែលព្រះអង្គបានប្រទានមកការខិតខំប្រឹងប្រែងទាំងអស់របស់ផលមនុស្សចាប់តាំងពីอาดាមរហូតដល់បច្ចុប្បន្ននេះមនដាផ្ដាល់អវ័យដោយព្រះអង្គបានប្រទានដល់ជាងនៃលេខឈីឆកាទីព្រះម្ចាស់ជាព្រះដ៏មានគុណប្រជាស្តាយទូលបង្គំសូមអធិដ្ឋាននៅក្នុងព្រះនាមព្រះជាម្ចាស់ដ៏អស្ចារ្យរបស់ព្រះយេស៊ូគ្រីសូមអោយប្រទានព្រះរិទ្ធិសាននេះ បានចាក់ចូលទៅក្នុងវិញ្ញាណរបស់ផងមនុស្សគ្រប់គ្នាដែលបានស្ដាប់នេះគឺប្រៀបដូចជាផ្លែសន្ទូចដោតទៅក្នុងមាត់ត្រីតាមបីនិងចាំត្រីពួកវាមិនអាចនឹងរើបំរះខ្លួនរបស់ពួកវាបានក្រៅពីត្រូវប្រកាសពីមុខនីតិដ៏អស្ចារ្យនៅក្នុងព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទទីព្រះគ្រីស្ទគង់នៅក្នុងជីងសេចក្តីសង្ឃឹមទាំងអស់របស់ផងយើងនេះពេលបច្ចុប្បន្ននេះនិងសេចក្តីសង្ឃឹមសម្រាប់សេរីរុងរឿងมันមិនមែនជាការខិតខំប្រឹងប្រែងរបស់ផងមនុស្សទេ มันមិនមែនជាការតសយុទ្ធមិនមែនជាការខំព្យាយាមទេប៉ុន្តែគឺជាការទប់ចិត្តព្រះម្ចាស់ព្រះយេស៊ូវអើយព្រះអង្គជ្រាបថាទូលបង្គំមិនអាចអស់ឬគុណព្រះអង្គឲ្យសមនឹងអ្វីដែលព្រះអង្គកំពុងតែបង្រៀនចិត្តទូលបង្គំបង្រៀនជីវិតទូលបង្គំរំដោះទូលបង្គំឲ្យមានសេរីភាពនិងជួយទូលបង្គំឲ្យយល់ពីអ្វីដែលទូលបង្គំបានតសយុទ្ធជាច្រើនឆ្នាំដោយសារតែទូលបង្គំមិនយល់ពីវាហើយហើយទូលបង្គំសូមអธิษฐานនៅថ្ងៃនេះនៅក្នុងព្រះនាមព្រះយេស៊ូវ សូមឲ្យព្រះវិញ្ញាណរបស់ផំព្រះអងជួយសេចក្តីពិតនេះហើយធ្វើឲ្យសេចក្តីពិតនេះមានភាពច្បាស់ដိုင်នៅក្នុងមនុស្សគ្រប់គ្នាទាំងអស់ដែលបានលឺព្រះរាជាសារໃນថ្ងៃនេះព្រះមជាព្រះយេស៊ូវអើយអរព្រះគុណព្រះអងដែលព្រះអងមានចិត្តសប្បុរសនិងផ្ដល់ព្រះគុណខ្លាំងៗមកដល់ទូលបង្គំទាំងអស់គ្នាព្រះបវតាអើយទូលបង្គំសូមព្រះអងសម្រាប់អ្នកមិនបានសង្គ្រោះអ្នកដែលគ្មានសេចក្តីសង្ឃឹមថានឹងបានជីវិតអចារ្យជនិតនិងអ្នកដែលគ្មានជំនួយនៅទីនេះ និងឥឡូវនេះយើងសូមអបព្រះគុណព្រះអង្គសម្រាប់លទ្ធផលដ៏ល្អដែលបង្កើតរីកចម្រើនឡើងនៅក្នុងជីវិតជាគ្រឹះរបស់សាជីវកម្មរបស់ផងយើងម្នាក់ម្នាក់ទូលបង្គំសំរាប់ពិធានក្នុងព្រះនាមព្រះយេស៊ូវអာប៉ែលវិជ្ជការគូឲ្យចាប់អារម្មណ៍ណា នៅពេលដែលគិតអំពីកិច្ចការរបស់ព្រះជាម្ចាស់នៅក្នុងចិត្តរបស់យើងអាចសង្ខេបមកក្នុងឃ្លាតែមួយដែលសរសេរថា"លោកអ្នកត្រូវបានឆ្កាំងរួចហើយ"នេះគឺជាប្រធានបទដែលបែកលកាញេជិសិទ្ធិរបស់យើងដោយសក្តីជំនឿនេះគឺជាប្រធានបទដែលអាចធ្វើឲ្យពិភពលោករងគោះរងគ្រាសម្រាប់ព្រះជាម្ចាស់ព្រះជាម្ចាស់មិនត្រឹមតែស្រឡាញ់លោកអ្នកទោះបីជាលោកអ្នកជាមនុស្សបែបណាក៏ដោយនោះទេលោកអ្នកមិនត្រឹមតែបានទទួលបានការអត់ទោសឲ្យ ត្រូវបានរំដោះត្រូវបានផ្សះផ្សាត្រូវបានញែកជាសុចរិតនិងត្រូវបានឆ្កាងរួចហើយប៉ុណ្ណោះទេលោកអ្នកថែមទាំងបានទទួលស្គាល់ស្រីរុងរឿងរួចហើយសូមចាំអ្វីដែលលោកពូលបានមានប្រសាសន៍នៅក្នុងកាឡាទីចំពុះ2ខ20ថាដូច្នេះមិនមិនខ្ញុំទៀតទេដែលនោះនៅគឺប្រក្រតិតាដែលមានប្រជញ្ញរស់នៅក្នុងរូបកាយខ្ញុំរីឯជីវិតដែលខ្ញុំនោះ ជាមនុស្សន ೀಯ បច្ចុប្បន្នការនេះខ្ញុំរស់ដោយមានជំនឿទៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលបានថ្លែងខ្ញុំនិងបានបោជាប្រជជនសម្រាប់ខ្ញុំរ៉ូមជំពូក6ខ5រហូតដល់ខ6ចែងថាប្រសិនបើយើងរួមស្លាប់ជាមួយព្រះអង្គដែលសោយទិវង្គតយើងក៏នឹងបានរួមជាមួយព្រះអង្គដែលមានប្រជជនរស់ឡើងវិញដែរយើងដឹងថាចារិតចាស់របស់យើងបានជាប់ឆ្កាងជាមួយព្រះអង្គរួចហើយដើម្បីឲ្យយើងដែលជាប់បាបនេះត្រូវវិញាស្បសូន កុំអោយយើងជាខ្ញុំបំរើរបស់បាបតតទៅទៀតសូមចូលរួមជាមួយយើងខ្ញុំនៅសប្ដាក្រោយទៀតសូមព្រះប្រទានពរកံវិធីនេះក៏មាននៅក្នុងអ៊ីនធឺណិតផងដែរលោកអ្នកអាចបើកមើលតាមអាសយដ្ឋាន www.intact.org សម្រាប់ព័ត៌មានបន្ថែមសូមលោកអ្នកតាក់ទងតាមទូរស័ព្ទលេខ023 22 41 21 012 70 34 54ឬលោកអ្នកសរសេរមកកាន់ព័ត៌មានគិតព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581នំពេញ3កម្ពុជា សុ der ំគំខាននឹងបបួលមិត្តភ័ក្តិតាមដានស្ដាប់កម្មវិធីឲ្យបានទៀងទាត់តាមពេលវេលានិងម៉ោងដដែលគំ៣ខានសូមព្រះប្រទានពរ